Welcome committee down. OSD work Cambodia ឯកទេសព្យាបាលសុខភាពសុខភ័ក្តិនិងដំណភាពថ្ងៃនេះបាទបាទបន្ទាប់មកគឺខ្ញុំមានរឿងមួយដែលទទួលបានយូរដែរហើយប៉ុន្តែអត់ទាន់មានឱកាសនឹងនិយាយពាក់ព័ន្ធទាំងគេថាលោកអុកញ៉ាត្បាញអាយបាទប៉ុន្តែយើងអត់ដឹងថាគាត់មានងារជាអុកញ៉ាពិតប្រាកដឬក៏គាត់តែអត់ទេគេហៅទៅទៅជួតាមគ្នាអញ្ចឹងណាបាទអាហ្នឹងនៅខេត្តកំពង់ស្ពឺបាទអញ្ចឹងនៅខេត្តកំពង់ស្ពឺឬក៏ដូចនៅស្រុកបាធាយអីមានដែរមានលោកអុកញ៉ាត្បាញអាយយ៉ាងដែរបាទជួនកាលខ្លួនឯងមិនមែនជាអុកញ៉ាទេបាទដល់ពេលគេហៅអុកញ៉ាអុកញ៉ាចេះតែទទួលយកគេបញ្ជួស៊ីគេបញ្ជួស៊ីគេបញ្ជួបោកហ្នឹងណាបាទហើយខ្លួនឯងអាចតម្រើផងអត់តបមកគេទេតែហៅខ្ញុំអុកញ៉ាស្អីខ្ញុំមិនអុកញ៉ាផងប៉ុន្តែខ្លួនឯងមិនមែនអុកញ៉ាដល់ពេលគេហៅអុកញ៉ាខ្លួនឯងចងងតែឈឹងតាំងខ្លួនជាអុកញ៉ារួចដើរចាយលុយហឹកហាក់អញ្ចឹងទៅដើម្បីឲ្យខ្លួនថាអួតបាទអួតជាអុកញ៉ាប៉ុន្តែស្គូឲ្យសោកស្ដាយទង្វើដែលមិនប្រោះអីរបស់គាត់នេះគឺថានៅថ្ងៃទី10ហ្នឹងគុភៈកន្លងមកនេះណាគឺថាក្រុមគូសាររបស់គាត់មានចូលរោងការបាទកូនស្រីនេះចូលរោងការបាទប៉ុន្តែដល់ពេលចូលទៅឪពុកត្រូវបានគេចាប់ខ្លួនបាទអុកញ៉ានឹងត្រូវបានគេចាប់ខ្លួនដោយពាក់ព័ន្ធនឹងរឿងរំលោភដីធ្លីយកដីធ្លីប្រជាពលរដ្ឋលក់ជាច្រើនកន្លែងបាទគ្រាន់តែកក់ហើយយកដីប្រជាពលរដ្ឋទៅធ្វើប្លង់ហើយលក់ឲ្យអ្នកដទៃបាទនេះវាមិនខុសពីអុកញ៉ាមួយក្បាលខូចដែរទេបាទនៅស្រុកបាធាយនោះមិនដឹងអុកញ៉ាស្បាញ់អាយឬអុកញ៉ាអីទេអត់ដឹងបាទប៉ុន្តែអុកញ៉ានេះមិនដឹងថាអុកញ៉ាពិតប្រាកដឬអីទេគាត់នឹងឈ្មោះសូសារឹមបាទត្រូវបានតុលាការត្រូវបានកោបាលចាប់ឃុំខ្លួនបាត់ហើយបាទហើយករណីនេះគេបាននិយាយថាគាត់មានការខុបខិតគ្នាជាមួយស្មៀនឃុំបាទបាទស្មៀនឃុំហ្នឹងគាត់ឈ្មោះហ៊ុយសេងអញ្ចឹងករណីនេះបានកើតឡើងនៅឯភូមិអង្ក្រងឃុំព្រះស្រែស្រុកឧដុង្គខេត្តកំពង់ស្ពឺហើយប្រជាពលរដ្ឋរងគ្រោះជាច្រើនគ្រួសារអ្នកខ្លះអត់បានលក់ដីឲ្យលោកអាញាទេបែរជាមានស្នាមមេដៃផ្ដិតថាឲ្យលក់ឲ្យគាត់បាទខូចហើយដីនៅភូមិព្រះស្រែសោះបែរជាយកមេឃុំមេភូមិផ្សេងយកផ្ដិតមេដៃធ្វើជាស័ក្តិសិទ្ធិដើម្បីបន្លំយកដីគេលក់បាទអញ្ចឹងប្រជាពលរដ្ឋរងគ្រោះច្រើនណាស់ដោយសារតែលោកអុកញ៉ាត្បាញអាយសូសារឹមដែលខុបខិតគ្នាជាមួយនឹងលោកស្មៀនឃុំឈ្មោះហ៊ុយសេងបាទអញ្ចឹងហើយមានអ្នករងគ្រោះជាច្រើនដែលបានដាក់បណ្ដឹងទៅសាលាស្រុកហើយឥឡូវនេះលោកអភិបាលស្រុកឧដុង្គក៏គាត់បានមានប្រសាសន៍ដែរគាត់ថាសូមឲ្យប្រជាពលរដ្ឋដែលអត់ទាន់បានលក់ដីជូនលោកអុកញ៉ានឹងហើយអ្នកអត់អ្នកលក់ដីហើយគ្រាន់តែបានទទួលលុយកក់បាទបាទអត់ទាន់បានទទួលលុយគ្រប់នោះត្រូវបានគេធ្វើប្លង់ក្របអស់ហើយយកលក់ឲ្យអ្នកដទៃអស់ហើយសូមមេត្តាយកឯកសារដាក់ពាក្យបណ្ដឹងទៅសាលាស្រុកបាទបាទហើយដីទាំងអស់នោះគឺលោកអុកញ៉ាហ្នឹងបានលក់ទៅឲ្យបរិមម្នាក់ឈ្មោះលីជុនបាទហើយបរិមម្នាក់ឈ្មោះលីជុនហ្នឹងគឺតាមប្រភពព័ត៌មានគាត់រស់នៅឯភ្នំពេញនេះទេលោកលីជុនហ្នឹងណាបាទហើយឥឡូវនេះលោកលីជុនហ្នឹងក៏គាត់បានប្រាប់ដែរគាត់ថាអ្នកទិញដីឬក៏យកលុយពីគាត់ហ្នឹងគឺលោកអង្គការត្បាញអាយហ្នឹងលោកសួរសរឹមហ្នឹងលោកសួរសរឹមហ្នឹងបាទឥឡូវនេះលោកលីជុនហ្នឹងគាត់ថាគាត់អត់ដឹងទេព្រោះឯកសារទិញលក់គាត់មានអស់ហើយប្លង់អីគាត់នឹងគាត់អស់ហើយអាជ្ញាធរដឹងលឺអស់ហើយអញ្ចឹងគាត់ដឹងតែយកតែដីទេព្រោះលុយគាត់ឲ្យបកគលទៅឲ្យលោកសួរសរឹមអស់ហើយហើយលោកស្មៀនឃុំក៏បានដឹងលឺដែរលោកហ៊ុយសេងហ្នឹងគាត់ជាអ្នកទៅគប់ប្លង់ទៅវោះវែងធ្វើកំណត់ហេតុអីទាំងទៅអឺហ្នឹងហើយអញ្ចឹងលោកហ៊ុយសេងហ្នឹងគាត់ជាស្មៀនឃុំអញ្ចឹងលោកជាមនុស្សចំណិតរបស់ឃុំហើយបាទអញ្ចឹងលោករឿងដីប្រជាពលរដ្ឋឬអីលោកដឹងច្បាស់រីឯលោកមេភូមិនៅឯព្រះសែហ្នឹងគាត់ថាគាត់អត់បានដឹងទេអត់បានដឹងរឿងអីទេអញ្ចឹងណាគាត់ថាពេលដែលលោកអុកញ៉ានចុះទៅវោះឬក៏លោកហ៊ុយសេងហ្នឹងចុះទៅវោះគឺថាមេភូមិអត់ហ៊ានខ្វាត់ទេព្រោះគាត់គេអត់ស្ដាប់ខាងគេអញ្ញាគេចាយលុយខ្ជាំងខ្ជាំងអញ្ចឹងណាបាទទីបំផុតឥឡូវនេះបែរជាលេចធ្លាយថាលោកសូសារឹមហ្នឹងលក់ដីឲ្យលោកលីជុនអស់ហលិញបាទយកលុយពីលោកលីជុនហ្នឹងអស់ហើយឥឡូវលោកលីជុនក៏ថាអ្នកណាអស់ដីអស់អីក៏អត់ដឹងទេទៅទាពីអ្នកនោះទៅអញ្ចឹងប្រជាពលរដ្ឋក៏មានតែប្តឹងទាលុយពីលោកប្តឹងទាដីពីលោកសូសារឹមទេឥឡូវលោកសូសារឹមក៏ជាប់គុកហើយនឹងហើយអញ្ចឹងដីគឺបានលក់ទៅឲ្យលោកលីជុនព្រោះតែ
lục miền khum nâng lục sôi rầm nọ cái khúc khất thừa phẳng rồng lục vô đây bị chưa bớt vô từ lục ao nẹt tay chân cả này đi sắt cái con đây là cá lục